សម្រាប់ព័ត៌មានជាបន្តកម្លាំងអាវុធហត្ថក្រុងសេរីសុផុននិងកម្លាំងកយចល័តក្រសួងបង្ក្រាបម៉ូតូពេជ្រពុនស្រីទំនើបកម្លាំងអាវុធហត្ថក្រុងសេរីសុផុននិងកម្លាំងកយចល័តក្រសួងប្រចាំខេត្តបន្ទាយមានជ័យបង្ក្រាបម៉ូតូពេជ្រពុនស្រីទំនើបនាំចូលពីប្រទេសថៃកាលពីល្ងាចថ្ងៃ30ខែកញ្ញា2017នៅចំណុចភូមិខ្លាកូនថ្មីសង្កាត់កំពង់ស្វាយក្រុងសេរីសុផុនខេត្តបន្ទាយមានជ័យលោករដ្ឋសេនីយ៍យ៉ាន់សុវណ្ណមេបញ្ជាការមូលដ្ឋានកងរាជវត្ថុក្រុងសេរីសុផុនបានដឹងថាយើងបបញ្ជារបស់លោកវរៈសេនីយ៍បោនបិនមេបញ្ជាការកងរាជវត្ថុខេត្តបន្ទាយមានជ័យនឹងការស្នើកិច្ចសហការពីអង្គភាពកោចឆ្លាតនៃអគ្គនាយកដ្ឋានកោចនៅរតកោប្រចាំខេត្តបន្ទាយមានជ័យកម្លាំងអាវុធហត្ថក្រុងបានសហការចុះបង្ក្រាបម៉ូតូសេរីទំនើបកិច្ចពុននាំចូលពីប្រទេសថៃចំនួន8គ្រឿងដែលក្នុងនោះរួមមានម៉ាក Honda Zoom X 4គ្រឿងម៉ាក Honda Click ចំនួន2គ្រឿងម៉ាក M Step 1គ្រឿងនិងម៉ាក Yamaha ចំនួន1គ្រឿងលោកបានបន្តថាក្រោយពីបង្ក្រាបរួចមេបញ្ជាការអាវុធហត្ថខេត្តបានបញ្ជាឲ្យប្រគល់ម៉ូតូទាំងនោះជូនទៅដល់លោកសុវណ្ណារីប្រធានកោចចល័តក្រសួងប្រចាំខេត្តបន្ទាយមានជ័យដែលទើបវិលមកកាន់តំណែងនេះជាថ្មីដើម្បីចាត់ការទៅតាមនីតិវិធីច្បាប់